បាទបងប្អូននេះជាសត្វស្វាព្រាមដែលជាប្រភេទសត្វកម្រជិតផុតពូជនៅលើពិភពលោកតែមានវត្តមាននៅកម្ពុជារបស់យើងប្រមាណជាជាង3000ក្បាលដែលកំពុងតែត្រូវបានការការពារនិងអភិរក្សបាទ